យកឲ្យអញ្ចឹងទៅពេញណាចូលទៅមកไม่ให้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 ញ៉េតិកេះបោះយសបកលើហ្មងហីមើលមានទឹកអត់យើងយកសាក់ល្បងទៅណាជួយអត់នេះមកអីអត់បោះយទេជួយមកគេកាត់យកហ្មងកើតអីយាយអញ្ញើអញព្រឹកត្រីនផងអត់ទេអូទៅពេញណោមជួយដៃជួយស៊ីបោយអូបាច់បាច់បាច់គួយបាច់អូយខ្ញុំអត់បហើយយីមែនក៏ឃើញអាក៏ដឹងថាជនជាតិអីគេទៀតអឺកុំឲ្យបាយចាលើកវាងចោលលើណាទឹកច្បាច់មកអីយូវងជិះចិត្តតំណាខ្ញុំធម្មជាតិរេគឺគុំបែយោអត់បោយនេះចំយាអូហូទៅពេញមិនតជួយជួយពេញបោមែនលុយមែនទៅមកនេះបោគុំគុំគុំមកនេះដែររកបានរកនេះឃើញឃើញគុំមកមកយកគុំអត់បោយមើលហើយអ៊ីតហូយអ្នកយកគុំអត់បោយនេះរមយ៉ាយយោហើយយោងរ៉ាប់ហើយយោកាមេរ៉ាមែនមកខាងអានេះយកបានមួយអានេះវីដេអូរបស់យើងមានប៉ុណ្ណឹងបងយើងបន្តទៅរកទៀតនេះឲ្យមើលឲ្យមើលចិត្តនេះខ្ញុំនេះខ្ញុំទឹកគេនេះបត់ឡើងចិត្តឈឹងតោះយើង go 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 សុំចាប់វីដេអូ